រៀបសួរបងប្អូនជនរួមជើងខ្មែរទាំងក្នុងប្រទេសនិងក្រៅប្រទេសជាទីនៅក្នុងក្រុមជាទីរាប់អានបាទនៅខាងក្រោយខ្នងខ្ញុំនេះមានអ្នកគេហៅថាអត់ទៀតនៅម្នាក់ទៀតបងប្អូនទៅកន្លែងណាគឺឃើញតែអ្នកដែលដឹកតាមលោកចាំខ្នល់រស់នៅគេហៅថាអត់មានផ្ទះនៅបងប្អូនជួយមើលបងប្អូនប្រទេសក៏ធំតិចប្រទេសក៏ធំតិចអត់ទេអត់ទេបាទឃើញទេបងប្អូនជឿថាយ៉ាប់ដែរឃើញសហរដ្ឋអាមេរិកទេបងប្អូនឃើញនេះព្រោះនៅតាមចិញ្ចើមថ្នល់ច្រើនមហាច្រើនមកបាទខាងនេះហាងពលរីបានបាទខាងមុខបងប្អូនមើលដេកអញ្ចឹងបងប្អូនឃើញនៅវេទនីណាណាខ្ញុំមិនមែននិយាយលេងទេវារឿងពិតទៅកន្លែងណាឃើញកន្លែងហ្នឹងបាទឃើញឃើញដេកចឹងអត់ទេនៅចឹងមិនថាវេទនីមហាវេទនីមកសហរដ្ឋអាមេរិកបងប្អូនខ្មែរយើងដែលថាចង់រស់នៅសហរដ្ឋអាមេរិកនឹងតើរៀបចំជួនប្រានឲ្យរឹងមាំគឺយើងអាចចិញ្ចឹមជីវិតរបស់យើងបានព្រោះយើងមិនអាចរៀបចំខ្លួនយើងបានរឹងមាំទេយើងពឹងពាក់អ្នកដទៃឲ្យចិញ្ចឹមយើងគឺពិបាកដែរបងប្អូនបាទចឹងសូមអរគុណច្រើនសូមជម្រាបលាបាទ